សម្ដីជាទ្រឿបប្រើរឿបមិនអស់តែបើប្រទះនឹមកើតហិង្សានឹមឲ្យគុំគួនជឹកក្នុងចិន្តាអាចហ៊ានប្រហារប្រាថ្នាធ្វើឃាតបើប្រើត្រឹមត្រូវត្រង់តាមព្រះធម៌នឹមជួបផលល្អបវរឥតឃ្លាតសម្ដីកើតយុះរស់មានមិត្តញាតសម្ដីសជាតិមាយាទសពូជសម្ដីល្អជាពូធាល្អគៀបសម្ដីឥតភើបបងត្រឹបខាត់ខូចសម្ដីមានន័យល្បីឆ្ងាយរឹបយោជសម្ដីឥតខូចប្រយោជន៍គង់មានសម្ដីគួគៀបជាព្រំវិហារព្រមដោយសទ្ធាបូជាសិលទានសម្ដីជាធូលល្អរោគផ្ទឹមគ្មានប្រាប់ផ្លូវនិព្វានធម្មយាមបរិយាសូមអនុមោទនា។